ហ្នឹងបងប្អូនចូលមួយទូតែថ្ងៃហ្នឹងហ្នឹងឯងប្រញាប់មកពេកភ្លេចយកខ្សែ GoPro ខ្សែដង GoPro ដាក់ជាប់ជាប់មួយទ្រូងយកទៅ GoPro មកសាមដល់បងទៅរៀបចំថតដាក់កាមេរ៉ាសាមើបាត់ខ្សែបាត់ភ្លេចបាត់សាមើ